បាទបងប្អូនថ្ងៃនេះខ្ញុំសូមមកណែនាំពីវិធីដាក់ចំណីកូនមន់ឲ្យកូនមន់វាស៊ីល្អបងប្អូនយើងទិញចំណីសម្រាប់មកបើយើងដាក់ភ្លាមភាគច្រើនកូនមន់អត់ស៊ីទេហើយសម្រាប់លើមន់លំអប្រភេទមន់ស្អីទូចតូចទេមន់ស្រែខ្ញុំមិនសូវដឹងច្បាស់ហើយព្រោះខ្ញុំអត់ដែរចិញ្ចឹមអញ្ចឹងបើវាអត់ធ្វើស៊ីបងប្អូនវិធីងាយៗណាស់ យើងយកវាមកបាញ់ទឹកដាក់វាដាក់អាចំណីមន់ហ្នឹងបាញ់ឲ្យវាសើមសើមទៅបងប្អូនបាញ់ឲ្យសើមសើមវាចូលចិត្តស៊ីអញ្ចឹងអត់ភ័យខ្លាចកូនមន់យើងអត់ស៊ីទេនេះបងប្អូនមើលអាទូទៅប្រហែលថ្ងៃនេះខ្ញុំអត់ចាប់អារម្មណ៍មើលអត់មានចំណីក្នុងខ្លួនទេអញ្ចឹងថ្ងៃនេះបាញ់ទឹកឲ្យវាស៊ីចាំមើលមើលឲ្យវាស៊ីបានចំណីខ្លះបានបានអាចរស់បានអញ្ចឹងចំណីមន់យើងយកមកលាយទឹកមកបងប្អូនលាយប៉ុណ្ណឹងកុំឲ្យប៉ែកប៉ែក លេមកល្មមឲ្យសើមកូនមកខ្ញុំតិចញាស់បាន2ថ្ងៃ3ថ្ងៃនេះដាក់ចំណីសើមឲ្យស៊ីចឹងដាក់ទៅឃើញវាស៊ីបើយើងចាក់ធម្មតាអត់ស៊ីទេចាក់កាយចាក់កាយធ្លាក់ពេញហ្នឹងមកដាក់សើមសើមចឹងមានអីចាក់ពេញពេញគេទេតាបងប្អូននេះសេកូនមន់ទេសីតែពីនោះពូជមន់សាច់ខ្មៅគេឲ្យពោមកក៏ដាក់ឲ្យមេមន់នឹងក្រាបទៅក៏បានញាស់អានពីរហ្នឹង បាទបងប្អូនគាត់ណាណែនាំបងប្អូនចង់ជម្រាបបងប្អូនតែប៉ុណ្្នឹងទេបងប្អូនបើចំណីនឹងវាអត់ទៅស៊ីមិនបាច់ដូរចំណីបងដាក់លេទៅទឹកមកហ្នឹងហើយមន់យើងស៊ីហើយបាទហ្នឹងហើយបងប្អូនចូលប្រយ័ត្នប្រយែងសូមបងប្អូនចិញ្ចឹមមន់ឲ្យបានជោគជ័យកុំភ្លេចវ៉ាក់សាំងការពារយូហ្គាសផ្ដាសាយអសន្នរោគកុំភ្លេចឲ្យសោះបាទអរគុណច្រើន។